Bà chồng rịp xuống với một căn trên nhà xuân mà cho trẻ thầm ai bà từ ngày đi kim trong một cái lấy sốc hai có một mơ bà hai mong mơ sân ốp chất phí crop này mấy phút nhưng 3 phút bà tất cả tôiประกาศcho khán giả hay bà đi và see Việt Nam bằng vốn see Việt Nam bà riêng về đó bằng vốn mơ riêngนี่ยังดักขนมทรงให้ทอดนึงเนี่ยเคยอัดเสาหลาอัดเคยสบายประมาณเนี่ยบัดทาไปเล่นชิงกราวเรียงโดยห้องพอเรียงคู่สลักโดยห้องยังบอกว่าในก็ตัวบ้าไอ้นี่ตอนจับมันที่เติบตายตัวปนคายมาก่อนได้ซาตาขยมធ្វើការនៅព្រេងនគរអត់បានយកទៅអត់បានប្រហែលទៀតទៅទុកនៅឯផ្ទះបាទយូរចាប់ទៅលេងផ្ទះម្ដងហើយយ៉ាបានប្រហែលទុកវាធ្វើបាហ្មងទៅធ្វើបាមកល្អជីអត់ប្រឡែងចេញក្រៅទេតែប្រឡែងចេញក្រៅឡើងក៏បាត់ប្រឡែងចេញក្រៅមានគេលួចបានជាផ្ញើនឹងបងឲ្យគាត់មើលឲ្យបាទទុកក្នុងទ្រុងបាទមានគេនិយាយទៅមានគេចូលចែកចែវដែរប៉ុន្តែអត់ត្រូវថ្លៃបងប្អូនបាទហើយអធិស្ឋានផងដែរបាទខ្ញុំដាក់សម្លេងបាទការសម្លេងក៏ផ្លុកផ្លាយបើថាសម្លេងសៀងខ្ញុំអត់សូវព្រោះបាទហើយបងប្អូនកុំភ្លេចជួយ Subscribe Channel YouTube ខ្ញុំម្នាក់មួយផងបាទដើម្បីទទួលបានវីដេអូថ្មីបាទវីដេអូក្រោយខ្ញុំថតបង្ហាញពីក្របបាទចការនេះបាទបន្តទៀតបាទសូមអរគុណជម្រាបលា